ដើមនៅរឿងរបស់នេះបង្ហាញឃើញថាចិនហាគឺភ្ញាក់ផ្អើលមែនទែនបន្ទាប់ពីបានឃើញផ្ទៃមុខពិតប្រាកដរបស់គាត់ឆ្ងល់ខ្លាំងមែនទែនតើមានអ្វីបានកើតឡើងចំពោះខ្លួនគាត់ហាចិនគិតថាមើលទៅនេះប្រហែលជាការត្រាស់ដឹងហើយវាបានកើតឡើងនៅពេលណាដែលសមត្ថភាពរបស់យើងលើសពីដែនកំណត់ហើយនៅក្នុងពិភពលោកនេះគេហៅថាជាការត្រាស់ដឹងបន្ទាប់ពីនោះសមត្ថភាពទាំងអស់នៅក្នុងខ្លួនរបស់យើងអាចមើលឃើញបានរួចក៏អាចធ្វើឲ្យខ្លួនឯងកាន់តែខ្លាំងក្លាជាងមុនផងដែរដោយនៅពេលនេះខ្ញុំក៏អាចឃើញអំពីសតិ Windows របស់ខ្ញុំបានហាចិនគឺភ្ញាក់ផ្អើលមែនទែនបន្ទាប់ពីបានឃើញរឿងទាំងអស់នេះរួចភ្លាមនោះគាត់ក៏បានប៉ះទៅលើ Windows មួយដែលគាត់ចាប់អារម្មណ៍ដោយការផ្លាស់ប្ដូររាងកាយរបស់គាត់ទទួលបានជោគជ័យវាបំលែងទៅជា10ពិន្ទុហាចិនគិតថាខ្លួនគាត់នៅពេលបច្ចុប្បន្ននេះគឺទន់ខ្សោយជាងឈុនដងបើប្រៀបធៀបគ្នានៅពេលនេះប៉ុន្តែជាមួយទៅវិញគាត់គឺទទួលបានពិន្ទុរួចភ្លាមនោះហាចិនក៏ចាប់អារម្មណ៍ទៅលើ Setting Intervention ដែលគាត់អាចប្រើប្រាស់ Story Point ដើម្បីបង្កើនពិន្ទុឬក៏សមត្ថភាពកម្លាំងរាងកាយគាត់បានហើយហាចិនមិនបានដឹងថាខ្លួនគាត់បានសរសេររឿងរ៉ាវទាំងអស់នេះចូលទៅក្នុងរឿងទេក៏ព្រោះតែគាត់នៅពេលនេះគឺអាចទទួលបានអត្ថប្រយោជន៍ជាច្រើនរួចពេលនេះហាចិនទើបតែដឹងថាខ្លួនគាត់ក៏ជាតួអង្គសំខាន់ម្នាក់នៅក្នុងខ្សែរឿងដែរប្រហែលនេះហើយជាហេតុផលដែលពួកគេបានផ្ដល់ឲ្យសមត្ថភាពពិសេសនេះមកកាន់ខ្ញុំប្រហែលជាពាក់ព័ន្ធជាមួយនឹងខ្សែរឿងគោនៅក្នុងខ្សែរឿង Novel នេះហើយកំឡុងពេលដែលគាត់កំពុងតែគិតហ្នឹងក៏មាន Windows មួយទៀតបានលោតឡើងវាគឺជាការបិទបាំងព័ត៌មានអាចបង្ហាញបានលុះត្រាតែខ្សែរឿងនេះត្រូវបានបញ្ចប់ហាចិនគិតថាមើលទៅគាត់ប្រហែលជាត្រូវស្វែងរកវិធីត្រឡប់ទៅកាន់ពិភពលោកដើមវិញមើលទៅខ្ញុំប្រហែលជាធ្វើតាមខ្សែរឿងគោទាំងអស់នេះហើយដែលខ្ញុំត្រូវស៊ូទ្រាំរស់នៅក្នុងពិភពលោកនេះដើម្បីត្រឡប់ទៅវិញប្រហែលជាខ្ញុំអាចចាក់ចេញពីពិភពលោកនេះបានបើសិនបើខ្ញុំតាក់ទងជាមួយនឹងតួអង្គសំខាន់នៅក្នុងរឿងរួចភ្លាមនោះគាត់ក៏ចាប់ផ្ដើមចំណាយ point ទៅលើ state របស់គាត់គឺត្រូវតែធ្វើឲ្យខ្លួនគាត់ខ្លាំងឡើងទើបអាចចូលចិត្តជាមួយនឹងតួអង្គសំខាន់បានរួចគាត់បានចងចាំថានៅក្នុងខ្សែរឿងដែលគាត់សរសេរគឺมันអាចដំឡើងកម្រិតបានទេដែលវាមិនងាយស្រួលដោយគាត់នៅពេលនេះដែលអាចដំឡើងកម្រិតខ្លួនឯងបានយ៉ាងងាយហើយគាត់អាចធ្វើដូច្នេះបានគួរតែអរគុណទៅកាន់ point ដែលគាត់មានហើយភ្លាមនោះដែរគាត់ក៏ចាប់អារម្មណ៍ទៅលើសំណាងវាមិនដែលមានដែនកំណត់នោះទេយើងអាចស្វែងរកឬទទួលវាបានតាមរយៈដូនចិនប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយសំណាងនេះมันអាចបង្កើតបានតាមរយៈការប្រើប្រាស់ point នោះទេភ្លាមនោះគាត់ក៏ចាប់អារម្មណ៍ថា point មួយបន្ទុកអាចបំលែងទៅជា1000 story point បានមិនចាំយកគាត់ក៏បំលែង point ដែលគាត់មានទាំងអស់ហ្នឹងទៅជា story point នៅពេលនេះគាត់គឺមាន story point ចំនួន10000រួចគាត់បានចំណាយ9000 story point ទៅលើសំណាងដែលសំណាងរបស់គាត់ហ្នឹងបានកើនឡើងរហូតដល់9នៅលើ10ឯនោះហើយនៅពេលនេះដែរគាត់គឺទទួលបានសំណាងដ៏អាថ៌កំបាំងមួយដែលបានធ្វើឲ្យសំណាងរបស់គាត់ហ្នឹងកើនឡើងពី9ទៅជា 9.1 គាត់បានគិតថាតួអង្គឯកនៅក្នុងរឿងនេះ state របស់ Kim So Ho គឺលើសអំពី9ចុចទាំងអស់ហ្នឹងរួចភ្លាមនោះគាត់ក៏នឹកឃើញចង់ប្រើប្រាស់ story point ហ្នឹងដើម្បីបង្កើនការស៊ូទ្រាំដោយសារតែគាត់ហ្នឹងគឺត្រូវវឹកហាត់នៅក្នុង Cube មិនដឹងថាទទួលរងបទពិសោធន៍អ្វីខ្លះទេប៉ុន្តែការស៊ូទ្រាំរបស់គាត់ហ្នឹងកើនឡើងពី 6.6 ទៅជា 7.207 រឿងនេះគឺបានធ្វើឲ្យគាត់ខកចិត្តខ្លាំងមែនតើប៉ុន្តែភ្លាមនោះដែរស្រាប់តែមាន Windows ព្រមានមួយបានលោតឡើងដោយ Windows បានរកឃើញការប៉ះពាល់ទៅលើ probability ហើយនៅពេលនេះគាត់គឺមិនអាចកែប្រែ state របស់ខ្លួនឯងជាមួយនឹង story point បានទៀតទេរឿងនេះក៏បានធ្វើឲ្យគាត់មានការខកចិត្តខ្លាំងមែនតើហាចិនគិតថាមើលទៅធ្វើបែបនេះក៏វាមានដែនកំណត់ដូចគ្នាមិនអីទេយ៉ាងហោចណាស់ក៏គាត់បានកែប្រែសំណាងរបស់គាត់ជាមួយនឹងការស៊ូទ្រាំដូចគ្នាត្រូវហើយបើគិតទៅគាត់គឺទទួលបាន10000 story point ទាំងតែគាត់នឹងទើបតែមកថ្មីថ្មោងប៉ុន្តែមិនអីទេចាំគិតពេលក្រោយទៀតទៅនៅពេលណាដែលគាត់ប្រើប្រាស់វាបន្ទាប់ពីនោះហាចិនក៏ធ្វើរមាទៅក្នុង Cube ដោយនៅពេលនេះគាត់ស្ថិតនៅក្នុងថ្នាក់រៀនមួយដែលមានគ្រូម្នាក់បានមកណែនាំខ្លួនដែលគ្រូម្នាក់នេះមានឈ្មោះថា Kim So Hyuk ដែលគាត់គឺត្រូវជា professor នៅក្នុងឆ្នាំនេះដូចគ្នាចំណាត់ថ្នាក់របស់គាត់គឺ3850នៅក្នុងចំណោម9737គាត់គឺត្រូវជាកម្រិតកណ្ដាលកម្ពុជាថ្នាក់ទី5នេះបើយោងតាមសមាគមដែលបានចាត់ថ្នាក់ជាផ្លូវការ Professor So Hyuk ណែនាំខ្លួនហើយគាត់ក៏និយាយទៅដល់ចំណុចតែម្ដងដោយទីកន្លែង Cube នេះមិនមែនជាទីកន្លែងសម្រាប់ក្មេងលេងទេបើសិនបើចំណាត់ថ្នាក់របស់ពួកឯងមិនល្អគ្រប់គ្រាន់នឹងត្រូវបានគេរុញទម្លាក់បើតាមសតិបេក្ខជន Cube ចំនួនពាក់កណ្ដាលត្រូវបានបញ្ចប់ការសិក្សាដោយមិនចាំបាច់បង់លុយដូចជាស្ថាប័នដែលបានបង្វឹកទៅលើ Hero ពួកយើងនឹងវិនិច្ឆ័យពួកឯងច្បាស់លាស់ជាមួយនឹងច្បាប់ដ៏តឹងរ៉ឹងរួចគាត់ក៏ប្រាប់ឲ្យអ្នករាល់គ្នានឹងក្រោកឈរឡើងហើយដើរមកតាមគាត់មើលនេះគឺជាពេលវេលារបស់ពួកឯងដែលសម្រាប់ចិត្តជ្រើសរើសយកអាវុធដែលពួកឯងត្រូវការហើយគាត់ក៏យកបាតដៃរបស់គាត់ scan ទៅលើកន្លែងមួយភ្លាមមកដែរទ្វារនៅចំពោះមុខហាចិនក៏បានបើកឡើងរួចយើងបានឃើញថានៅខាងក្នុងនោះគឺពោពេញទៅដោយអាវុធជាច្រើន Professor So Hyuk បានប្រាប់ថាពួកឯងគ្មានពេលវេលាច្រើននោះទេត្រូវតែជ្រើសរើសអាវុធណាដែលពួកឯងត្រូវការដែលអាវុធដែលពួកឯងជ្រើសរើសហ្នឹងមិនអាចផ្លាស់ប្ដូរបានទេតតែ 6 ខែទៀតទើបអាចផ្លាស់ប្ដូរបានដូច្នេះហើយពួកឯងត្រូវតែជ្រើសរើសដោយប្រុងប្រយ័ត្នសម្រាប់ Soho គាត់គឺជ្រើសរើសយ៉ាងណាជាអាវុធផ្ទាល់ខ្លួនរបស់គាត់ចំណែកឯកញ្ញាម្នាក់នេះវិញបានជ្រើសរើសយកព្រួញជាអាវុធរបស់នាងចំណែកឯអ្នកខ្លះទៀតក៏បានយកដាវជាមួយនឹងខ្សែតីទៅតាមចំណង់ចំណូលចិត្តរបស់ពួកគេសម្រាប់ខ្ញុំហាចិនពួកគេទាំងនោះជ្រើសរើសអាវុធដែលគ្មានភាពស្ទាក់ស្ទើរត្រូវហើយតែខ្ញុំគួរតែប្រើប្រាស់អាវុធបែបណាទៅ
ហាជិនដឹងថាសមត្ថភាពរបស់គាត់នៅពេលបច្ចុប្បន្នគឺមិនអាចប្រើប្រាស់អាវុធដូចជាបេក្ខជនដទៃទៀតបាននោះទេបើសិនបើគាត់ជ្រើសរើសអាវុធខ្លួនឯងខុសនៅពេលនេះវាកាន់តែធ្វើឲ្យកម្លាំងរបស់គាត់កាន់តែចុះខ្សោយរួចហាជិនក៏គិតទៅដល់អាវុធដែលមាននៅលើពិភពលោកពិតរបស់គាត់មិនចាំយូរគាត់ក៏បានជ្រើសរើសយកអាវុធដែលគាត់ត្រូវការទីមួយដែរបេក្ខជនទាំងអស់ភ្ញាក់ផ្អើលមែនទែនរួចពួកគេបានប្រាប់គ្នាថាឲ្យកន្លែងទៅមើលហាជិនទៅសូម្បីតែ Professor សូយកឃើញហើយក៏ភ្ញាក់ផ្អើលដែរព្រោះអាវុធដែលហាជិនជ្រើសរើសគឺជាកាំភ្លើង Professor សួរថាបេក្ខជនហាជិនតើនេះជាជំរឿនរបស់ឯងមែនទេរួចយើងបានឃើញថាមនុស្សនៅទីនេះបានមើលទៅកាន់ហាជិនជាមួយនឹងកសាភ្នែកដ៏ចម្លែក Professor សួរថាបេក្ខជនហាជិនក្រែងឯងនៅពេលមុនស្ថិតនៅក្នុងសាលាទាហានប្រើប្រាស់ដែរជាអាវុធទេតើអីហាជិនតបថានៅពេលនេះខ្ញុំចង់ផ្លាស់ប្ដូរវានៅក្នុងខ្ជូប Professor តបថាមិនអីទេបេក្ខជនទាំងអស់អាចជ្រើសរើសជំរឿបាននៅក្នុងខ្ជូបនេះរួចគាត់បានស្រែកប្រកាសក្តែងៗថាមិនថាបេក្ខជនណាជ្រើសរើសអាវុធអីនោះទេបេក្ខជនទាំងអស់ត្រូវតែទទួលខុសត្រូវដោយខ្លួនឯងដូច្នេះពួកឯងទាំងអស់គ្នាត្រូវតែចងចាំវានៅក្នុងចិត្តចំណែកឯហាជិនវិញត្រូវបានមនុស្សជុំវិញខ្លួននិយាយថាតើគាត់ឈួតហើយមែនទេបើជាគាត់ជ្រើសរើសកាំភ្លើងនៅក្នុងខ្ជូបទៅវិញតើអ្វីដែលគាត់បានធ្វើនេះគ្រាន់តែចង់តាក់ទាញចំណាប់អារម្មណ៍ទេឬប៉ុន្តែសម្រាប់ហាជិនគិតថានៅក្នុងពិភពលោករបស់គាត់កាំភ្លើងគឺនៅតែជាអាវុធដ៏ល្អព្រោះវាអាចឲ្យមនុស្សដែលគ្មាន magic អាចប្រើប្រាស់វាបានគ្រាប់កាំភ្លើងដែលប្រើប្រាស់ក្នុងពិភពលោកនេះហៅថាជាគ្រាប់កាំភ្លើង magic ព្រោះពួកគេបានរួមបញ្ចូលវាជាមួយនឹងម៉ាណាធ្វើឲ្យកម្លាំងដែលបានចេញទៅនឹងគឺខ្លាំងក្លាជាងធម្មតាទោះបីជាណាពួកគេទាំងអស់គ្នាមិនគិតថាកាំភ្លើងគឺជាអាវុធដ៏ល្អនោះទេព្រោះមនុស្សដែលមានអំណាចខ្លាំងអាចទប់ទល់ជាមួយនឹងគ្រាប់កាំភ្លើងបានហេតុផលចម្បងនោះមិនថាវាខ្លាំងឬក៏ខ្សោយនោះទេសំខាន់ដើម្បីកាំភ្លើងដែលបានចេញទៅនឹងគឺវាស័ក្តិសមហេតុផលទី2កាំភ្លើងគ្រាន់តែជាអាវុធចាស់កម្រើរបស់ពួកគេទេព្រោះពិភពលោកនេះបង្កើតឡើងតាមរយៈព្រេងនិទាននិងទេវកថាដោយនៅក្នុងពិភពលោកនេះអាចនឹងមានរឿងព្រេងកើតឡើងបានដូច្នេះហើយបានជាពួកគេបានផ្ដល់តម្លៃទៅលើអាវុធចាស់ជាងសម្ដៅទៅលើដាវកំបិតឬក៏លំពែងអ្វីហ្នឹងដូច្នេះហើយបានជាបេក្ខជននៅខ្ជូបជ្រើសរើសប្រើប្រាស់ដាវនិងមិនសូវពឹងផ្អែកទៅលើគ្រាប់កាំភ្លើង magic អ្វីនោះទេហើយពួកគេអាចខ្ចីធម្មពលចេញមកពីសភាវុធឲ្យខ្លួនឯងកាន់តែខ្លាំងក្លាឡើងបានហើយបើគិតទៅសម្រាប់ខ្ញុំវាគឺគ្មានអ្វីទាល់តែសោះព្រោះដោយសារតែខ្ញុំមិនមែនជាតួអង្គឯកនៅក្នុងរឿងមួយនេះហើយខ្ញុំក៏មិនដែលប្រើប្រាស់ឬក៏កាន់ដាវពីមុនមកដែរហេតុនេះហើយទើបខ្ញុំមិនអាចផ្គូផ្គងជាមួយនឹងបេក្ខជនដទៃទៀតបានការជ្រើសរើសយកកាំភ្លើងវាប្រហែលជាមិនមែនជាជម្រើសអាក្រក់ទេព្រោះខ្ញុំអាចនឹងប្រើប្រាស់វាបានភ្លាមចាប់តាំងពីពេលដែលខ្ញុំជ្រើសរើសអាវុធរួចហើយដល់ពេលវេលាដែលខ្ញុំអាចទទួលបាន gift ហើយសមត្ថភាពនេះពួកយើងអាចហៅបានថាវាគឺជា super power ជាធម្មតាមនុស្សម្នាក់អាចទទួលបាន gift តែមួយនោះទេប៉ុន្តែក៏មានករណីមួយចំនួនដែលលើកលែងដូចគ្នាអ្នកដែលទទួលបានអំណោយហើយវានឹងត្រូវបានបង្ហាញដើមអ្នកនោះគឺគឹមសូហូគាត់គឺទទួលបានអំណោយជាដាវបរិសុទ្ធសូហូសួរទៅកាន់នាយន្តថាតើនាងមកទីនេះដើម្បីវឹកហាត់ដែរឬនាយន្តតបថាអ្នកផ្សេងអាចមើលបានហើយចុះនាងគឺមិនអាចមើលបានទេឬសូហូតបថាអត់នោះទេដែលសារតែគាត់មិនសូវបានឃើញមនុស្សច្រើនបន្ទាប់ពីបញ្ចប់ថ្នាក់រៀនអូត្រូវហើយនៅក្នុងថ្នាក់គាត់ក៏មានអ្នកបាញ់កាំភ្លើងដូចគ្នានាយន្តសួរថាបើអញ្ចឹងលក្ខណៈរបស់គាត់យ៉ាងម៉េចដែរហើយគ្រាន់តែសួរនឹងនាងក៏បានធ្វើទៅមុខដែរបានធ្វើឲ្យសូហូនឹងក៏ឆ្ងល់ដូចគ្នាសូហូប្រាប់ថាអ្នកបាញ់កាំភ្លើងនោះមានឈ្មោះថាហាជិនគាត់គឺអាចសើទៅបាញ់ដល់រយៈចម្ងាយ1គីឡូម៉ែត្រឯណោះនាយន្តលើហើយតបថាមើលទៅគាត់បានបោះបង់ខ្លួនខ្លាចតែជាហេរ៉ូបាត់ហើយព្រោះគាត់បានបោះបង់ការប្រើប្រាស់ដៃរបស់គាត់ចោលដូច្នេះវាអាចធ្វើឲ្យគាត់ជាប់គាំងនៅមួយកន្លែងបានស៊ូហូលើហើយសួរថាបោះបង់មែនទេមិនត្រូវទេនាងមិនគួរណានិយាយពាក្យមួយនេះលឿនពេកនោះឡើយនាយន្តលើសម្ដីរបស់សូហូដូច្នេះដូចជារៀងឆ្ងល់ដែរឯសូហូឃើញនាងសម្លឹងមើលដូច្នេះក៏ញញឹមឡើងនាយន្តក៏បានសើចឡើងបានហើយខ្ញុំគឺមិនចង់លើសម្ដីរបស់លោកទៀតទេសូហូលើហើយក៏សុំទោសនាយន្តនោះបន្តបើសិនបើលោកមើលទៅនេះមិនវឹកហាត់ទេគួរតែទៅឲ្យឆ្ងាយទៅឯនៅខាងនេះវិញហាជីនគាត់គឺរមាស់តែជាមែនតើគាត់គិតថាតើមានមនុស្សកំពុងតែនិយាយតាក់ទងជាមួយនឹងឈ្មោះរបស់គាត់មែនទេប៉ុន្តែគាត់បានគិតទៅលើរឿងមួយនេះវិញព្រោះសូហូខ្លាចតែជាហេរ៉ូដ៏ខ្លាំងក្លាបំផុតគ្រាន់តែមានអំណោយតែមួយទេអញ្ចឹងគឺមានន័យថាអំណោយដែលបានផ្ដល់ឲ្យនោះវាពិតជាសំខាន់ខ្លាំងណាស់ត្រូវហើយតាំងពីចាប់ផ្ដើមដំបូងខ្ញុំគឺទទួលបាន 10000 story point ខ្ញុំគឺមិនគួរណាខ្ជះខ្ជាយឱកាសមួយនេះទេដូច្នេះហើយគាត់ក៏បានសរសេរអំណោយមួយដែលមានឈ្មោះថា Dead Eye វាគឺជាមួយដល់អ្នកប្រើប្រាស់អាវុធដែលមានចម្ងាយឆ្ងាយរួចក៏មានវីដេអូមួយបានប្រាប់ថាអ្នកបានប្រើប្រាស់ story point ជាមួយ 10000 ដើម្បីសរសេរអំណោយហាជិនឃើញដូច្នេះភ្ញាក់ផ្អើលមែនទែនដោយសារតែគាត់គឺអាចកែប្រែវាដោយខ្លួនឯងបានហើយ Dead Eye ដែលគាត់ទទួលបានហ្នឹងគឺមានជំនាញចំនួន3ទី1នោះគឺជា bullet time គាត់អាចចំណាយពេល3វិនាទីក្នុងការប្រើប្រាស់ bullet time រៀងរាល់4ម៉ោងម្ដងទី2នោះគឺជា Dead Eye skill វាគឺជាជំនាញទាំងអស់សម្រាប់អាវុធណាដែលមានចម្ងាយឆ្ងាយទី3នោះគឺជា clairvoyance ដែលអាចឲ្យអ្នកប្រើប្រាស់ហ្នឹងមើលឃើញនៅក្នុងរយៈចម្ងាយឆ្ងាយរួចក៏អាចដឹងអំពីការបម្លាស់ទីរបស់សត្រូវដូចគ្នាហាជិនគិតថាតើអាវុធដែលមានចម្ងាយឆ្ងាយទាំងអស់សុទ្ធតែល្អដូច្នេះឬប្រហែលជាមិនមែនសម្រាប់តែកាំភ្លើងនោះទេសូម្បីតែព្រួញក៏អាចប្រើប្រាស់បានដូច្នេះដែរហើយបន្ថែមពីនេះអំណោយរបស់គាត់គឺអាចបង្កើនកម្រិតបានទៀតអញ្ចឹងមានន័យថា
នៅពេលនេះវាមិនទាន់ល្អប្រសើរទេប៉ុន្តែនៅពេលខាងមុខវាអាចល្អប្រសើរជាងនេះបានល្អខ្លាំងណាស់បើអញ្ចឹងមែនខ្ញុំគួរតែជ្រើសរើសយកវាហើយនៅពេលនេះខ្ញុំមានអារម្មណ៍ថាដូចជាស្រស់ស្រាយជាងមុនមើលទៅខ្ញុំត្រូវរស់នៅជាមួយនឹងអំណោយដែលខ្ញុំទទួលបាននេះចាប់ពីពេលនេះតទៅហើយរហូតទៅដល់ខ្សែរឿងទាំងមូលនេះត្រូវបានបញ្ចប់បន្ទាប់មកខ្សែរឿងគឺកើតនៅក្នុងសាលា Q វិញ Professor និយាយថាជាធម្មតាបញ្ហាបែបនេះមិនដែលកើតឡើងទេប៉ុន្តែពួកយើងត្រូវតែសម្អាតដនចិនជាមួយនឹង Tower ទាំងអស់នោះសម្រាប់ហាជីនដែលជាអ្នកនិពន្ធខ្សែរឿងនេះវាមិនមែនជាបញ្ហានៅក្នុងការសរសេរអក្សរនោះទេបើសិនបើមនុស្សនៅទីនេះទាំងអស់ដឹងថាខ្ញុំបានដឹងអំពីរឿងនេះមុនពួកគេមិនដឹងឈឺចាប់ប៉ុណ្ណាទេហើយគាត់អាចធ្វើដូច្នេះបានគោលទៅអស់គោលទៅកាន់ការសង្កេតនិងការអានក្នុងឈ្មោះជា State ការសង្កេតជាមួយនឹងការអានខ្ញុំអាចសង្កេតឃើញអ្នករាល់គ្នាជាមួយនឹងការមើលឃើញរបស់ខ្ញុំឬគាត់ក៏អាចដឹងអំពីព័ត៌មានបន្ថែមតាមរយៈ laptop ដែលគាត់មានដូចគ្នាហើយនៅពេលនេះ Professor ម្នាក់នោះក៏បានប្រាប់ថាថ្នាក់រៀនរបស់ពួកយើងគឺត្រូវបានបញ្ចប់ហើយរងចាំតែដល់ពេលវេលាដែលពួកយើងត្រូវប្រឡងនោះទេបន្ទាប់ពីបញ្ចប់ថ្នាក់រៀនកញ្ញាម្នាក់បានស្រែកឡើងថាហេតុអីបានជាខ្ញុំមកត្រូវរៀនរឿងទាំងអស់នេះវិញដែលនាងចង់ប្រើប្រាស់ skill របស់នាងនៅក្នុងស្ថានភាពពិតៗព្រាមនោះក៏មានមនុស្សម្នាក់បានស្រែកប្រាប់ទៅកាន់សិស្សនៅក្នុងថ្នាក់វរិទ្ធាថាពួកអ្នកទាំងអស់គ្នាត្រូវតែធ្វើរមាទៅកាន់ Plaza នៅក្នុងរយៈពេល20នាទីទៀតកញ្ញាដែលត្អូញត្អែមុននេះលើដូច្នេះហើយគឺបានសប្បាយចិត្តវិញហើយបើសម្រាប់មនុស្សដទៃទៀតគឺពួកគេធម្មតាទេហើយហាជីនមិនបានសប្បាយចិត្តនោះទេដោយសារតែនេះគឺជាការចូលរួម training ហើយនៅទីនេះក៏មាន professor ម្នាក់បានណែនាំប្រកាសឡើងថាការ training នេះបែងចែកជាក្រុមហើយនៅក្នុងមួយក្រុមគឺមានសមាជិកចំនួន4នាក់បាននិយាយឲ្យស្រួលស្ដាប់គឺមាន fighter ចំនួន2 marksman 1ជាមួយនឹង support 1រួចក្រុមមួយនេះនឹងត្រូវបង្កើតឡើងរហូតដល់ការប្រឡងពាក់កណ្ដាលឈរមាសក្នុងមួយក្រុមរើសពីបេក្ខជនទាបបំផុតទៅបេក្ខជនខ្ពស់បំផុតហើយបើសិនបើគ្មានបញ្ហាអ្វីទៀតនោះទេពួកឯងទាំងគ្នាត្រូវតែស្វែងរកមិត្តរួមក្រុមរបស់ពួកឯងឲ្យឆាប់ទៅហើយនៅកំឡុងពេលដែលបានបែងចែកក្រុមនោះហាជីនគឺពិបាកចិត្តមែនទែនដោយសារតែគាត់បាននៅជាមួយក្រុមជាមួយនឹងមនុស្សបែបនេះទៅវិញបើសិនបើគ្នាយើងចង់ឧបត្ថម្ភមកកាន់ខ្ញុំបានគឺអាចឧបត្ថម្ភបានតាមរយៈ QR code នៅមាននៅលើវីដេអូនេះដែលរាល់ការ donate របស់អ្នកទាំងគ្នាគឺជួយមកដល់ខ្ញុំបានច្រើនមែនទែន